សួស្តីយើងចូលមកកាន់បង្គំអេទីអាល់គីលអាឡូសេនួអាគីលអាឡូសេនួគឺយើងចំណាំថាពពួកអាគីលជាប់ជាមួយនឹងអាឡូសែនបាទគេថាបាទអាគីលគ្រុបអថាច់គឺភ្ជាប់ជាមួយនឹងអាឡូសែនគឺវាជាអាគីលអាឡូសេនួនឹងឯងហើយឈ្មោះវាគឺយើងហៅតាមអាកានដោយយើងយកអាឡូសែនគឺជាក្រុមជួសបាទប៉ុន្តែបើសិនជាយើងចង់បានវាជាក្រុមជួសវិញយើងត្រូវហៅឈ្មោះវាថាអល់ហាឡូអាល់គីលបាទហាឡូអាល់គីលអូទីហោបើសិនជាយើងអាចហៅកាបូន1ជាមួយនឹងអ៊ីយ៉ូតនឹងបានដោយយើងហៅ2ទី1យើងហៅថាអ៊ីយ៉ូដួមេតានឬក៏ខាងក្រោមនឹងយើងហៅថាមេទីលអាយ៉ូដាយបាទបើយើងចង់ហៅមេទីលជាខ្នែងវិញយើងហៅមេទីលអាយ៉ូដាយបាទដូចគ្នាជាងដែរបើមានកាបូន2យើងអាចថា fluoroethane បាទហើយនៅខាងឬក៏យើងអាចហៅថា ethyl fluoride ដោយយើងហៅយើងនេះគឺជាគេហៅថា primary អញ្ចឹងជាអាគីលអាឡូសេនួថ្នាក់ទី1កណាថ្នាក់ទី2គឺវាមានខ្នែង2បាទដូចជាកាបូន3នេះដែលភ្ជាប់ដោយក្លរនៅទីតាំងទី2បាទយើងហៅថា2 chloro propane បាទ2 chloro propane ឬយើងហៅថា isopropyl chloride បាទបើយើងហៅមិនបណ្ដុំនេះយើងហៅថា isopropyl chloride បាទដែលជាអាគីអាឡូសេនួថ្នាក់2ហើយអាគីអាឡូសេនួថ្នាក់3វិញបាទគឺដូចគ្នាទៅនឹងដូចគ្នាទៅនឹងអាកុលដូចគ្នាដែរគាត់ថាវាជួសដោយអាឡូសែនវាជួសដោយបើអាកុលកន្លែងនេះគឺ OH ត្រូវអត់បាទតែអានេះគឺជាអាឡូសែនអញ្ចឹងវាជាអាគីលអាឡូសែននោះយើងហៅឈ្មោះមកដោយសារយើងបង់លេខទៅ1 2 3អញ្ចឹងនៅទីតាំងទី2មានក្រុមជួសមេទីល1និងក្រុមជួសអាឡូសែន1យើងហៅក្រុមជួសមេទីលមុនបាទ2មេទីលបាទ2ប្រូម៉ូពីប្រម៉ូប្រូប៉ានបាទពីមេទីលពីប្រម៉ូប្រូប៉ានឬក៏យើងហៅថាទៀកប៊ុយទីលប្រូមប្រមួរបាទទៀកប៊ុយទីលប្រមួរបាទដែលអាគីលអាឡូសេនួថ្នាក់នេះគឺជាអាគីលអាឡូសេនួថ្នាក់ទី3បាទលក្ខណៈរបស់វាគឺជាទូទៅយើងវាជាម៉ូលេគុលមិនប៉ូលីទេបាទប៉ុន្តែបើសិនជាយើងប្រៀបធៀបជាមួយនឹងអាល់កានគឺវាប៉ូលីជាងអាល់កានបាទប្រតិកម្មដែលវាចូលរួមគឺវាចូលរួមប្រតិកម្មបាទប្រតិកម្មជំនួសដូចជាក្លរប្រូមអ៊ីយ៉ូតនឹងគឺជាគេថា living group បាទក្រុមចាក់ចាញ់ដែលល្អជា living group ឬក៏ក្នុងប្រតិកម្មបាទបំបាត់ elimination reaction នឹងប្រតិកម្មបំបាត់ដោយសារតែអាឡូសែននឹងគឺជាក្រុម good living group បាទក្រុមដែលចាក់ចាញ់ល្អអញ្ចឹងមេរៀននេះចប់